ជំរាបសួរថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើជ្រក់ខ្ទឹមសបងប្អូនភាគច្រើនប្រកាសជាស្គាល់ជ្រក់នេះច្បាស់ព្រមទាំងចូលចិត្តពិសាផងដែរយើងអាចញ៉ាំជ្រក់នេះបន្ទាប់ជាមួយម្ហូបនិងបន្លែសាច់ផ្សេងៗឬលាយនៅក្នុងទឹកជ្រលក់ជាដើមដូច្នេះសូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នាគ្រឿងផ្សំទី1គឺម្ទេសយើងត្រូវប្រើម្ទេសទុំដែលមានពណ៌ក្រហមល្អហើយថ្ងៃនេះខ្ញុំប្រើម្ទេសស្រស់ធំៗចំនួន1ខាំកន្លះតែបើបងប្អូនចង់ប្រើម្ទេសជ្រក់ដែលគេកិនរួចហើយក៏បានដែរគ្រាន់តែបើបងប្អូនប្រើម្ទេសជ្រក់នោះបរិមាណគ្រឿងផ្សំរសជាតិគឺត្រូវដាក់ខុសគ្នាពីវីដេអូនេះផងដែរអញ្ចឹងបន្ទាប់ពីបានហាន់ម្ទេសតូចៗរួចហើយយើងត្រូវយកវាទៅកិនឲ្យម៉ត់បន្ទាប់មកទៀតយើងត្រូវចិតក្បាលខ្ទឹមសចេញឲ្យស្អាតរួចហាន់វាជាចំណិតស្ដើងៗហើយខ្ទឹមនេះមានចំនួន2ខាំកន្លះដល់ត្រឹមនេះយើងអាចយកខ្ទឹមសទៅជ្រក់ភ្លាមៗក៏បានតែដើម្បីបង្ការកុំឲ្យខ្ទឹមប្រែទៅជាពណ៌ខៀវឬពណ៌បៃតងយើងត្រូវចាក់ទឹកក្តៅអ៊ុនៗស្រុះវាប្រហែលជា30វិនាទីជាមុនសិនរួចមកសិមចាក់វាចោលហើយលាងដោយប្រើទឹកត្រជាក់ភ្លាមៗតាមពិតការធ្វើបែបនេះអាចធ្វើឲ្យខ្ទឹមសបាត់បង់រសជាតិបន្តិចបន្តួចដូច្នេះបើបងប្អូនអត់ចង់ធ្វើបែបនេះក៏បានដែរឥឡូវនេះយើងអាចចាប់ផ្ដើមយកគ្រឿងទៅធ្វើជ្រក់បានដោយដាក់ម្ទេសដែលយើងបានកិនហើយបាញ់មិញចូលទាំងអស់រួចដាក់ទឹកខ្មេះចូលចំនួន10ស្លាបព្រាបាយស្ករចំនួន3ស្លាបព្រាបាយហើយនិងអំបិលចំនួន2ស្លាបព្រាកាហ្វេឬច្រើនជាងទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនបន្ទាប់មកត្រូវលាយវាចូលគ្នាឲ្យសព្វរហូតដល់ស្ករហើយនិងអំបិលបានរលាយអស់នៅពេលដែលយើងលាយវាចូលគ្នាសព្វហើយយើងអាចភ្លក់រសជាតិមើលសិនប្រសិនបើខ្វះជាតិណាមួយចាំថែមតាមចំណង់ចំណូលចិត្តបន្ទាប់មកទៀតយើងត្រូវដាក់ខ្ទឹមសចូលហើយលាយវាចូលគ្នាឲ្យសព្វគឺជាការស្រេចសម្រាប់ម្ទេសវិញប្រសិនបើបងប្អូនខ្លាចថាម្ទេសមានក្លិនកំពុលហើយធ្វើឲ្យជ្រក់អត់សូវឆ្ងាញ់បងប្អូនអាចយកវាទៅដាំឲ្យឆ្អិនជាមុនរួចទុកឲ្យត្រជាក់សឹមដាក់ខ្ទឹមសចូលក៏បានដែរនៅពេលដែលយើងលាយខ្ទឹមសហើយនិងម្ទេសចូលគ្នាសព្វល្អហើយយើងត្រូវដួសវាដាក់ក្នុងកែវថ្មហើយទុកក្នុងទូទឹកកកដើម្បីទុកញ៉ាំបានយូរតាមពិតជ្រក់ខ្ទឹមនេះនៅពេលដែលធ្វើឲ្យភ្លាមបងប្អូនអាចយកមកពិសាភ្លាមក៏បានតែបើទុកវាមួយល្ងាចឬមួយយប់វានឹងកាន់តែមានរសជាតិឆ្ងាញ់ជាងអញ្ចឹងតើបងប្អូនចូលចិត្តពិសាជ្រក់ខ្ទឹមសនេះជាមួយនឹងម្ហូបអ្វីដែរខ្ញុំចូលចិត្តញ៉ាំជ្រក់នេះជាមួយនឹងម្ហូបផ្សេងៗនិងបន្លែស្រស់ដោយដែលបង្ហាញនៅក្នុងវីដេអូនេះចុះបងប្អូនវិញសូមសរសេរ comment នៅខាងក្រោមប្រាប់ខ្ញុំផងវីដេអូនេះគឺចាប់ត្រឹមនេះអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមកុំភ្លេចជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា